គូបាលខេត្តព្រៃវែងបដិញ្ញារួមកម្លាំងគ្នាជាធ្លុងមួយប្រើប្រាស់កម្លាំងសរុបចាប់ពីប៉ុស្តិ៍នគរបាលរដ្ឋបាលរហូតដល់ស្នងការដ្ឋាននគរបាលខេត្តជញ្ជូនយុទ្ធនាការព្រមព្រំគ្នាហើយនឹងបន្តធ្វើរហូតដល់ភាពអនាធិបតេយ្យបែបនេះបាត់អស់ពីខេត្តព្រៃវែងសូមជម្រាបថាយុទ្ធនាការនេះកម្លាំងនគរបាលខេត្តព្រៃវែងពិសេសកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលក្រុងស្រុកទាំង13រួមនឹងកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋបាលបានខិតខំអនុវត្តទាំងយប់ទាំងថ្ងៃហើយក្រៅពីការបង្ក្រាបបោសសម្អាតក្មេងទំនើងនិងប្រមូលសិស្សសាលាមិនចូលរៀននគរបាលយើងក៏បានចុះផ្សព្វផ្សាយតាមមូលដ្ឋានប្រជាពលរដ្ឋអំពីយុទ្ធនាការនេះផងដែរ